ជំរាបសួរខ្ញុំឈ្មោះលឹមសកុណារាគ្រូបង្រៀនថ្នាក់ទី6នៃសាលាបឋមសិក្សាអនុវត្តរាជធានីសួស្ដីកូនកូនសិស្សានុសិស្សជាទីស្រឡាញ់កូនទាំងអស់គ្នាសុខសប្បាយទេកូនបាទហើយកូនមានធ្វើតាមការណែនាំរបស់លោកគ្រូទេគឺសម្អាតដៃរបស់កូនណាអាកុលជែលបាទគ្មានរបស់ទាំងពីរមុខនេះទេកូនអាចប្រើសាប៊ូក៏បានដែរណាកូនណាបាទការសម្អាតអនាម័យធ្វើឲ្យកូនជៀសវាងពីជំងឺដំកាត់ច្រើនប្រភេទណាមិនមែនតែ COVID-19 មួយទេណាកូនណាបាទតោះជួបនឹងលោកគ្រូថ្ងៃនេះលោកគ្រូនឹងនាំកូនទៅរៀនភាសាខ្មែរថ្នាក់ទី6មួយខ្លឹមសារទៀតក៏ប៉ុន្តែមុននឹងចូលដល់មេរៀនលោកគ្រូសួរកូនបន្តិចសិនណាកូនណាមើលតាព្រះរាជាណាចក្រកម្ពុជាយើងប្រកាន់យកសាសនាអ្វីជាសាសនារបស់រដ្ឋកូនកូនដឹងទេសាសនាអ្វីជាសាសនារបស់រដ្ឋយើងបាទគឺព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋក៏ប៉ុន្តែប្រជាជនយើងទាំងអស់មានសិទ្ធិសេរីភាពប្រកាន់យកជឿជាក់គោរពប្រតិបត្តិតាមនៅសាសនាផ្សេងៗទៀតក៏បានដែរណាកូនណាគ្មានទោសពេកអីទេបាទតាក់ទងនឹងខ្លឹមសារមេរៀននេះគឺលោកគ្រូនឹងលើកយកមេរៀនមួយដែលតាក់ទងនឹងសាសនាក៏ប៉ុន្តែសូមកូនត្រៀមសម្ភារៈជាមួយលោកគ្រូឲ្យហើយសិនណាកូនណារៀនជាមួយលោកគ្រូឲ្យហើយសិនអញ្ចឹងកូនទាំងអស់គ្នាត្រៀមសម្ភារៈដើម្បីរៀនជាមួយលោកគ្រូណាកូនណាបាទគឺសម្ភារៈដែលសំខាន់ណាកូនណាសៀវភៅគោលរបស់ក្រសួងយើងណាកូនហើយខ្មៅដៃបន្ទាត់ជាប់លុបក្តារឈ្នួនក្តារព្រៀងឯផងណាកូនណាព្រោះមានកិច្ចការខ្លះលោកគ្រូឲ្យកូនធ្វើនៅលើក្តារព្រៀងជាមុនសិនបាទបន្ទាប់មកទៀតនេះគឺយើងមើលមកចំណងជើងមេរៀនរបស់យើងណាកូនបាទកូនមើលឃើញទេកូននេះគឺជាមេរៀនដែលលោកគ្រូលើកមកបង្រៀនកូននៅថ្ងៃនេះភាសាខ្មែរថ្នាក់ទី6មេរៀនទី6ទំនៀមទម្លាប់ប្រពៃណីខ្មែរអំណានពិធីបំពុះនាគសៀវភៅពុំរបស់កូនគឺទំព័រ7980ណាកូនណាបាទទំព័រ7980ពិធីបំពុះនាគស្អីគេពិធីបំពុះនាគកូនហាគេទៅចាប់នាគមកបួសជាលោកសង្ឃឬយ៉ាងម៉េចបាទគឺមិនមែនទេកូនណាគឺពិធីបំពោះកូនប្រុសណាបុរសភេទដែលគាត់ជ្រះថ្លានឹងព្រះពុទ្ធសាសនាគាត់ចង់បួសជាព្រះសង្ឃណាហើយការបួសនាគនេះគឺមាន2ប្រភេទណាកូនណាគឺអាចបួសជាសាមណេរឬជាភិក្ខុក៏បានដែរណាបាទអរគុណកូនអញ្ចឹងបន្តទៅទៀតនេះលោកគ្រូមានរូបភាពមួយចំនួនមកបង្ហាញកូនអញ្ចឹងកូនតាមដានផលិតមើលរូបភាពជាមួយលោកគ្រូកូនណាបាទនេះគឺជារូបភាពរបស់យើងកូនណាលោកគ្រូមានរូបភាពចំនួន3ផ្ទាំងកូនមើលឃើញទាំងអស់គ្នាទេកូនរូបនេះនេះទិដ្ឋភាពនេះកូនឃើញអីខ្លះនៅក្នុងរូបនេះកូនណាអូនេះសម្ភារៈផ្សេងផ្សេងមួយចំនួននេះកូនមើលឃើញច្បាស់ហើយកូនបាទនេះគឺជាសម្ភារៈរបស់ភ្លេងឆៃឆៃយ៉ាំគេលេងឆៃយ៉ាំណាកូនណាហើយអ្នកនៅលើនេះណែគេហៅនេះណាកូនបាទហើយរូបទី2នេះចឹងដែរនេះគឺតួអង្គនេះណាបាទគាត់ជាអ្នកជ្រះថ្លាក្នុងព្រះពុទ្ធសាសនាអញ្ចឹងគេហៅគាត់ថានាគអានេះរូបដែលលោកគ្រូនិយាយមកច្បាស់បានណាកូនឃើញទេបានណាអញ្ចឹងឥឡូវតាមរយៈចំណងជើងមេរៀននិងរូបភាពដែលលោកគ្រូបានបង្ហាញនេះអញ្ចឹងតើកូនអាចសាកល្បងទស្សន៍ទាយទៅមើល
តើអត្ថបទអំណាចរបស់យើងនៅថ្ងៃនេះខ្លឹមសារអត្ថបទនឹងបង្ហាញកូនអំពីអ្វីហើយតើអត្ថបទនេះមានគំនិតអប់រំអ្វីខ្លះដល់កូនណាមានគំនិតអប់រំអ្វីខ្លះអញ្ចឹងលោកគ្រូសុំឲ្យកូនប្រើក្រដាសព្រៀងរបស់កូនសរសេរចម្លើយមកណាហើយយកមកដាក់លើតុរបស់លោកគ្រូចម្លើយរបស់កូននឹងត្រូវវាតម្លៃនៅពេលបញ្ចប់មេរៀនតើកូនប៉ាន់ស្មានត្រូវឬក៏មិនត្រូវណាណាកូនណាគឺប៉ាន់ស្មានថាខ្លឹមសារមេរៀនយើងបង្ហាញអំពីអ្វីហើយនឹងមានគំនិតអប់រំអ្វីខ្លះដល់កូនបាទល្អណាអញ្ចឹងកូនធ្វើបានហើយណាបន្ទាប់មកនេះលោកគ្រូសុំឲ្យកូនបើកសៀវភៅពងភាសាខ្មែររបស់យើងទំព័រ79ហើយអានអត្ថបទដោយស្ងៀមស្ងាត់ដើម្បីពិនិត្យរកពាក្យពិបាកណាកូនណាមិនចេះអានពាក្យណាមួយសូមកូនទៅសេះពាក្យនឹងលើក្តារឈ្នួនលើកបង្ហាញលោកគ្រូណាកូនណាដើម្បីលោកគ្រូកត់វានៅលើក្តារខៀនហើយនឹងឲ្យមិត្តយើងដែលគាត់ចេះជួយណែនាំកូនឲ្យអានតោះឲ្យកូនអានស្ងាត់ទាំងអស់គ្នាតោះឥឡូវកូនបានពាក្យពិបាកហើយណាអញ្ចឹងពាក្យពិបាកដែលកូនសរសេរមកលោកគ្រូត្រង់បានមកហើយបាទកូនមើលឃើញទាំងអស់គ្នាណាកូនណាអញ្ចឹងដល់ពេលដែលលោកគ្រូត្រូវនាំកូនអានពាក្យពិបាកពាក្យទី1កន្ទោងស្លឹកចេកពាក្យទី2ភ្លេងឆៃយ៉ាំស្បង់ចៃវោប្រតិសិនភ្លេងពិនពាទព្រះគ្រូអបឈាបាទពាក្យនេះអានត្រឹមតែឈាទេណាកូនណាកូនមិញមានចលោះមាត់ខ្លះៗប្រកបមួយយោនេះទៀតចឹងយោនេះអត់អានទេព្រោះយើងមានសញ្ញាតនខៀតសម្រាប់សំឡេងហើយណាកូនណាគឺយើងអានថាព្រះគ្រូអបឈាបាទតោះបន្តពីនេះទៀតលោកគ្រូមានពាក្យមួយចំនួនដែលត្រូវពន្យល់ន័យឲ្យកូនយល់ណាបើកូនមិនយល់ន័យរបស់ពាក្យទេកូនអាចមិនយល់ខ្លឹមសារមេរៀនទេអញ្ចឹងពាក្យទី1ដែលលោកគ្រូចង់បង្ហាញកូននេះគឺពាក្យស្បង់ចៃវោណាពាក្យស្បង់ចៃវោនេះយើងអាចនិយាយថាស្បង់ចៃពោក៏បានដែរណាកូនណាទីលោកគ្រូបង្រៀនកូនថាស្បង់ចៃវោដល់កូនតែលើគេថាស្បង់ចៃពោកុំថាគេខុសកូនណាពាក្យហ្នឹងវាតែមួយទេបាទបើយើងជាប្រជារាជាប្រជាជនធម្មតាយើងស្លៀកពាក់សំលៀកបំពាក់ណាខោអាវអីចឹងទៅកូនណាតែចំពោះព្រះសង្ឃលោកមិនស្លៀកពាក់សំលៀកបំពាក់ដូចយើងទេគឺលោកក្រងស្បង់ចៃវោអញ្ចឹងតើស្បង់ចៃវោមានន័យដូចដាច់កូនណាមានន័យដូចម្ដេចអ่ะបាទស្បង់ចៃវោគឺគ្រឿងស្លៀកដណ្ដប់របស់អ្នកបួសនៅក្នុងព្រះពុទ្ធសាសនាយើងគឺព្រះសង្ឃណាកូនណាបាទបន្តមកទៀតគឺពាក្យនេះព្រះគ្រូអបឈាលោកគ្រូចង់ពន្យល់ន័យពាក្យអបឈាតើអបឈាមានន័យដូចម្ដេចណាមានន័យដូចម្ដេចកូនបើកូនមិនអាចឆ្លើយបានលោកគ្រូសូមណែនាំកូនឲ្យបើកមើលនៅបទានុក្រមខាងក្រោយកូនណាតើពាក្យអបឈាមានថ្នាក់ពាក្យជាអ្វីមានន័យដូចម្ដេចមើលកូនបើកមើលតិចមើលកូនឃើញទេមើលកូនណារកឃើញឆ្លើយជាមួយលោកគ្រូតិចមើលបាទល្អណាស់ណាអបឈាគឺគ្រូបង្រៀនធម៌បង្រៀនវិន័យសម្រាប់ព្រះសង្ឃណាកូនណាមិនមែនគ្រូបង្រៀនអក្សរដូចជាលោកគ្រូទេលោកគ្រូបង្រៀនអក្សរបង្រៀនចំណេះទូទៅដល់កូននេះមិនហៅថាព្រះគ្រូអបឈាទេបាទអរគុណកូនហើយពាក្យមួយទៀតគឺពាក្យប្រតិសិនណាប្រតិសិននេះមានន័យយ៉ាងដូចម្ដេចបាទកូនអាចរកមើលឃើញនៅបទានុក្រមដូចគ្នាណាប្រតិសិននេះសំដៅលើដែលការដែលយើងគោរពណាទៅលើបុគ្គលណាម្នាក់ឬវត្ថុអ្វីមួយដែលយើងយល់ថាស័ក្តិសិទ្ធិពូកែជំនឿរបស់យើងកូនណាជំនឿរបស់ខ្មែរយើងអញ្ចឹងដោយយើងដើរព័ទ្ធជុំវិញបុគ្គលឬវត្ថុទាំងអស់នោះដែលយើងគោរពដែលយើងជឿជាក់ហ្នឹងដោយឲ្យវត្ថុទាំងអស់នោះនៅខាងស្ដាំដៃយើងការដើរចំនួន3ជុំនេះគេហៅថាប្រតិសិនដើរប្រតិសិនណាកូនណា
ម៉េចហើយកូនអាចរកឃើញទេពាក្យទាំងអស់ហ្នឹងនៅបទទីនុក្រមមានណាកូនណាបាទតោះឥឡូវកុំឲ្យកូនពិបាកលោកគ្រូសុំបង្ហាញនៃពាក្យបញ្យលពាក្យតែម្ដងបាទកូនមើលឃើញទាំងអស់គ្នាទេកូនពន្យល់ពាក្យកូនណាតាអានស្ងាត់អានកូនអានតិចតិចជាមួយលោកគ្រូក៏បានដែរចៃវមានថ្នាក់ពាក្យជានាមមានន័យថាគ្រឿងស្លៀកដណ្ដប់សម្រាប់អ្នកបួសក្នុងពុទ្ធសាសនាអបឈាមានថ្នាក់ពាក្យជានាមមានន័យថាគ្រូបង្រៀនច្បាប់វិន័យគ្រូបង្រៀនធម៌ណាកូនណាធម៌អាបាលីសំស្ក្រឹតអីហ្នឹងកូនណាបាទប្រតិសិនថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាការសំដែងជាក្តីគោរពស្រឡាញ់ដោយដើរជុំវិញបុគ្គលឬវត្ថុអ្វីមួយដោយបុគ្គលឬវត្ថុនោះនៅខាងស្ដាំបាទអញ្ចឹងកូនយល់ន័យពាក្យច្បាស់លាស់ហើយណាកូនណាបាទបន្ទាប់ពីនេះទៅលោកគ្រូនឹងឲ្យកូនអានអត្ថបទស្ងាត់ម្ដងទៀតហើយកូនសង្កេតរកខ្លឹមសារដើម្បីឆ្លើយជាមួយនឹងលោកគ្រូក៏ប៉ុន្តែមុននឹងអានអត្ថបទលោកគ្រូសូមឲ្យកូនអានសំណួរជាមុនសិនកូនណាអានសំណួរសិនដើម្បីឲ្យដឹងថាសំណួរសួររកអ្វីហើយកូនអានស្ងាត់ស្ងាត់ដើម្បីស្វែងរកចំឡើយតោះឥឡូវលោកគ្រូមានសំណួរកូនអានសំណួរជាមួយលោកគ្រូណាអានសំណួររួចហើយកូនអានសៀវភៅពុំដោយស្ងៀមស្ងាត់ដើម្បីស្វែងរកចំឡើយណាក្រោយពេលអានហើយលោកគ្រូកូនបិទសៀវភៅណាកូនណាអត់ឲ្យបើកសៀវភៅអានជាមួយលោកគ្រូទេហើយកូនអាចឆ្លើយជាមួយលោកគ្រូបានណាអញ្ចឹងចូលរួមអានជាមួយលោកគ្រូទាំងអស់គ្នាសំណួរទី1តើអ្នកបួសត្រូវធ្វើអ្វីខ្លះមុននឹងបួស2តើគេត្រូវរៀបចំសម្ភារៈអ្វីខ្លះសម្រាប់ពិធីបំពុះនេះ3តើគេធ្វើពិធីអ្វីខ្លះក្នុងដំណើរការបំពុះនេះ4តើគេត្រូវរៀបចំនិងធ្វើដូចម្តេចខ្លះនៅក្នុងពិធីដង្ហែនេះពីផ្ទះទៅវត្ត5តើគេធ្វើដូចម្តេចខ្លះនៅចុងបញ្ចប់នៃពិធីបំពុះនេះ6តើគេបួសដើម្បីអ្វីបាទកូនអាចអានម្ដងទៀតបានបើមិនទាន់ច្បាស់ណាកូនណាបាទម្ដងទៀត1តើអ្នកបួសត្រូវធ្វើអ្វីខ្លះមុននឹងបួស2តើគេត្រូវរៀបចំសម្ភារៈអ្វីខ្លះសម្រាប់ពិធីបំបួសនេះ3តើគេធ្វើពិធីអ្វីខ្លះក្នុងដំណើរការបំបួសនេះ4តើគេត្រូវរៀបចំនិងធ្វើដូចម្តេចខ្លះនៅក្នុងពិធីដង្ហែនេះពីផ្ទះទៅវត្ត5តើគេធ្វើដូចម្តេចខ្លះនៅចុងបញ្ចប់នៃពិធីបំពុះនេះ6តើគេបួសដើម្បីអ្វីបាទឥឡូវកូនដឹងហើយថាសំណួរលោកគ្រូឲ្យធ្វើអ្វីណាអញ្ចឹងលោកគ្រូទុកពេលឲ្យកូនអានអត្ថបទដោយស្ងៀមស្ងាត់ណាបន្ទាប់ពីអានគឺកូនឆ្លើយជាមួយនឹងលោកគ្រូម្ដងមួយសំណួរម្ដងមួយសំណួរកូនយកចិត្តទុកដាក់អានណាកូនណាលោកគ្រូអត់ឲ្យកូនបើកសៀវភៅឆ្លើយទេណាគឺបិទសៀវភៅបាទអរគុណកូនចាប់ដើមអានបាទកូនអានចាប់ទាំងអស់គ្នាហើយមែនទេកូនតោះឥឡូវនេះឆ្លើយនឹងសំណួរជាមួយលោកគ្រូម្ដងមួយសំណួរទី1តើអ្នកបួសត្រូវធ្វើអ្វីខ្លះមុននឹងបួសមើលកូនណាចេះកូនណាឆ្លើយនឹងលោកគ្រូបានកូនបាទតោះកូនឆ្លើយមួយមើលអូត្រឹមត្រូវកូនណាបាទល្អណាស់ត្រឹមត្រូវកូន
មុននឹងបួសណាកូនណាមុននឹងបួសអ្នកបួសគឺគាត់ត្រូវទី1ទៅជម្រាបលាសាច់ញាតិរបស់គាត់ឬក៏ជូនដំណឹងដល់សាច់ញាតិរបស់គាត់ឲ្យដឹងថាគាត់នឹងបួសនៅពេលវេលាណាមួយនិងមួយចំណុចទៀតគឺគាត់ត្រូវរៀនសូត្រធម៌ផ្សេងផ្សេងដែលតាក់ទងនឹងពិធីបួសហ្នឹងឲ្យចេះបានខ្លះខ្លះសិនណាដើម្បីសូត្រនៅថ្ងៃធ្វើពិធីបួសនេះបាទល្អចាសសំណួរទី2មានកូនណាអាចឆ្លើយបានទេតើត្រូវរៀបចំសម្ភារៈអ្វីខ្លះក្នុងពិធីបំពុះនេះហ្នឹងកូនមើលកូនណាអាចឆ្លើយបានឆ្លើយមួយមកកូនតាកូនឆ្លើយតាបាទល្អណាស់អរគុណកូនអញ្ចឹងកន្លែងនេះមានច្រើនបន្តិចណាកូនឆ្លើយមិនត្រូវក្បោះក្បាយលោកគ្រូសុំបញ្ជាក់បន្ថែមណាកូនណាបាទសម្ភារៈដែលគេត្រូវរៀបចំនៅក្នុងពិធីបំពុះនេះគឺមានបាយសីណាដែលធ្វើអំពីដើមចេកមួយដើមមាន19ថ្នាក់ហើយនឹងមានកន្ទោងស្លឹកចេកដោយដាក់បាយចំនួន19ពំនូតដោយដាក់នៅលើកំពូលនៃបាយសីដែលបានធ្វើហ្នឹងណាហើយបាយសីហ្នឹងត្រូវរុំព័ទ្ធទៅដោយស្លឹកចេកទាំងធាងនិងរុំព័ទ្ធដោយសំពត់ហូលមួយជាន់ទៀតណានិងសម្ភារៈផ្សេងទៀតគឺសំលៀកបំពាក់សម្រាប់នាគគាត់ត្រូវស្លៀកពាក់នៅថ្ងៃពិធីបុណ្យនិងគ្រឿងសក្ការៈផ្សេងផ្សេងទៀតដែលត្រូវរៀបចំក្នុងពិធីណាកូនណាបាទតោះឥឡូវចូលសំណួរទី3តើគេធ្វើពិធីអ្វីខ្លះនៅក្នុងដំណើរបំពោះនេះកូនណាឆ្លើយបានឆ្លើយនៅលោកគ្រូមួយតើបាទកូនឆ្លើយបាទល្អណាស់ណាក្នុងដំណើរការបំពោះនេះគេធ្វើពិធីមួយចំនួនណាកូនណាគឺថាថ្ងៃទី1គេធ្វើពិធីដង្ហែនាគពីផ្ទះទៅវត្តលោកដល់ពេលរសៀលឡើងគេធ្វើពិធីកោសក់ឲ្យនាគណាកោសក់គាត់រួចហើយទៅគឺឲ្យគាត់ទៅងូតទឹកជម្រះកាយឲ្យបានស្អាតបាតបន្ទាប់មកគឺគេបំពាក់ឲ្យគាត់ស្លៀកពាក់ដោយសំពត់ចីវរពណ៌សណាស្លៀកសំពត់ចីវរពណ៌សហើយដល់ពេលម៉ោង6រសៀលទៅគេធ្វើពិធីសូត្រមន្តនៅឯវត្តហ្នឹងកូនណាបាទដល់ឡាយតថ្ងៃទី2ណាថ្ងៃទី2ក្រោយពីស្រស់ស្រូបអាហារពេលព្រឹករួចគេរៀបចំពិធីមួយគឺដង្ហែនាគប្រតិកសិនជុំវិញព្រះវិហារចំនួន3ជុំរួចរាល់ហើយទើបឲ្យនាគចូលទៅក្នុងព្រះវិហារដោយមានស្បង់ចៃវោនៅពីខាងមុខណាហើយឲ្យគាត់អង្គុយរៀបរៀងតាមលំដាប់លំដោយរបស់គាត់ក្មេងចាស់អីបន្តណាកូនណាបាទអរគុណអញ្ចឹងចូលសំណួរទី4តើគេត្រូវរៀបចំនឹងធ្វើដូចម្ដេចខ្លះនៅក្នុងពិធីដង្ហែនាគពីផ្ទះទៅវត្តកូនអាចឆ្លើយនឹងសំណួរទី4បានកូនកូនអាចឆ្លើយបានសាកល្បងឆ្លើយមួយមើលកូនខុសក៏មិនអីដែរតោះកូនខាងនោះឆ្លើយមើលកូនបាទកូនឆ្លើយទៅលោកគ្រូចាំស្ដាប់កូនតោះបាទកូនឆ្លើយដូចជាមិនសូវច្បាស់ណាកូនណាអញ្ចឹងកូនស្ដាប់លោកគ្រូណាតើគេត្រូវរៀបចំនឹងធ្វើដូចម្ដេចខ្លះនៅក្នុងពិធីដង្ហែនាគពីផ្ទះទៅវត្តអញ្ចឹងនៅក្នុងចំណុចនេះការហែនាគពីផ្ទះទៅវត្តគឺជាធម្មតាគេឲ្យនាគគាត់ជិះសេះឬក៏ជិះគោកូនណាតាមស្រុកភូមិរបស់គាត់បើគាត់អាចមានសេះជិះក៏ជិះទៅបើអត់ទេជិះគោហើយគាត់ស្លៀកសំពត់ងូតពីក្នុងស្លៀកហូលពីក្រៅអត់ពាក់អាវទេណាប៉ុន្តែត្រូវពានាក្រមាពណ៌សពាត់ឈៀងនៅលើស្មាខាងឆ្វេងនេះកូនមើលរូបនេះឃើញទេគាត់អត់ពាក់អាវទេកូនណាគាត់នេះពាក់ឈៀងគាត់អត់យកក្រមាគាត់យកនេះកណាត់ប៉ាក់ហ្នឹងស្អាតណាស្មាខាងឆ្វេងបាទនៅលើស្មាខាងឆ្វេងរបស់គាត់ហើយពិធីដង្ហែហ្នឹងគឺមាននេះកូនមើលរូបនេះមើលនេះបាទភ្លេងឆៃយ៉ាំនំនៅខាងមុខណាហើយឡែកនៅខាងក្រោយមានក្រុមភ្លេងពិណពាទ្យមួយក្រុមទៀតណាហើយបន្ទាប់ពីហ្នឹងមកគឺមានសាច់ញាតិក្រុមគ្រួសាររបស់គាត់ហែហមមកជាមួយណាកូនណាជូនដំណើរគាត់រហូតមកដល់វត្តមកនេះរូបនេះក៏ចឹងដែរឃើញហ៎កូននេះគេនឹងហែគាត់មកណានេះទេបាទវត្តឈៀងខាងឆ្វេងអូខេកូនយល់ទេកូនមើលឃើញច្បាស់ទាំងអស់គ្នាចឹងបាទបន្ទាប់មកទៀតលោកគ្រូសុំចូលសំណួរបន្ទាប់ទៀតតើគេធ្វើដូចម្ដេចខ្លះនៅចុងបញ្ចប់នៃពិធីបំពោះនេះបាទកូនអាចឆ្លើយបានទេចុងបញ្ចប់គេធ្វើម៉េចកូនកូនឆ្លើយមួយមើល
បាទល្អណាអញ្ចឹងនៅកន្លែងចុងបញ្ចប់នេះគឺនាគត្រូវថយទៅខាងក្រោយដើម្បីផ្លាស់ប្ដូរស្បង់ចៃវរពណ៌សនឹងចេញដោយក្រងស្បង់ចៃវរពណ៌លឿងវិញណាកូនណារួចហើយគាត់កាន់ទៀនធូបរៀងខ្លួនរបស់គាត់នឹងចូលទៅថ្វាយបង្គំព្រះគ្រូឧបជាដើម្បីព្រះគ្រូឧបជាគាត់សូត្រឬក៏គាត់អប់រំណែនាំនៅអាវាតផ្សេងណាកូនណាបាទនេះជាចម្លើយសំណួរទី5ចាស់សំណួរទី6យើងតើគេបួសដើម្បីអ្វីកូនណាគេបួសដើម្បីអ្វីកូនអាចឆ្លើយបានទេកូនដឹងទេថាប្រទេសយើងប្រកាន់យកសាសនាព្រះពុទ្ធជាសាសនារបស់រដ្ឋអញ្ចឹងបើគ្មានអ្នកបួសទេយ៉ាងម៉េចសាសនារដ្ឋរបស់យើងអាចនឹងត្រូវបាត់បង់ហើយមែនទេកូនអញ្ចឹងកូនឆ្លើយមើលតើគេបួសដើម្បីអ្វីបាទមើលកូនឆ្លើយមួយមើលកូនបាទល្អណាស់អរគុណកូនគាត់ចុះណាអញ្ចឹងគឺគេបួសណាមានកូនបំណង2ណាកូនណាគូសុំបន្ថែមបន្តិចគឺកូនបំណងមាន2ទី1តាមជំនឿរបស់ប្រជាជនខ្មែរយើងកូនប្រុសគាត់ច្រើនតែឲ្យទៅបួសគឺគាត់គិតថាសងគុណឪពុកម្ដាយណាសងគុណឪពុកម្ដាយនិងមួយទៀតការបួសនេះគឺដើម្បីគ្រប់គ្រងដល់ព្រះពុទ្ធសាសនារបស់យើងកុំឲ្យបាត់បង់ណាកូនណាបាទអរគុណកូនអញ្ចឹងកូនយល់ច្បាស់ហើយនៅសំណួរទាំង6នេះកូនយល់ច្បាស់ហើយនៅណាបាទអញ្ចឹងបន្ទាប់ពីកូនបានឆ្លើយនឹងសំណួរនេះរួចហើយណាអញ្ចឹងកូនអាចឆ្លើយប្រាប់លោកគ្រូបានទេថាខ្លឹមសារនៃមេរៀនរបស់យើងនេះបង្ហាញកូនអំពីអ្វីខ្លះណាអត្ថបទយើងបង្ហាញអំពីអ្វីខ្លះកូនណាអាចឆ្លើយបានកូនតែអត្ថបទយើងបង្ហាញអំពីអ្វីអើកូនណាឆ្លើយបានឆ្លើយមួយកូនតាបាទអរគុណកូនណាអញ្ចឹងអត្ថបទរបស់យើងទាំងមូលនេះអំណានវិធីបំពោះនេះគឺបង្ហាញអំពីពិធីមួយតាមប្រពៃណីទំនៀមទម្លាប់របស់ខ្មែរយើងណាគឺការបំពោះនេះដោយនិយាយតាំងពីពេលវេលាណាតាំងពីការរៀបចំពិធីផ្សេងលំដាប់លំដោយពីដើមរហូតដល់ចប់បាទកូនឆ្លើយបានត្រឹមត្រូវណាកូនណាចុះតើវាមានគំនិតអប់រំអ្វីអត្ថបទនេះមានគំនិតចង់អប់រំអីដល់កូនអ่ะដែលកន្លែងណាដែលសំខាន់ជាការអប់រំកូនកូនឆ្លើយបានទេបាទបើកូនឆ្លើយមិនបានលោកគ្រូប្រាប់កូនណាកូនណាអញ្ចឹងខ្លឹមសារដែលសំខាន់នៃអត្ថបទនេះគឺណាចង់អប់រំយើងឲ្យយើងដឹងពីប្រពៃណីទំនៀមទម្លាប់របស់សាសនាយើងនិងចង់ឲ្យកូនចូលរួមថែរក្សាគ្រប់គ្រងកុំឲ្យវាបាត់បង់ណាកូនណាមិនឲ្យបាត់បង់ទេពីព្រោះជាប្រពៃណីទំនៀមទម្លាប់របស់យើងនេះវាល្អផលផងមកហើយណាកូនបាទអរគុណបាទណាឥឡូវកូនបានយល់ខ្លឹមសារមេរៀនអស់ហើយណាកូនណាតោះឥឡូវកូនបើកសៀវភៅមកទំព័រ79ដើម្បីអានអត្ថបទឮជាមួយនឹងលោកគ្រូណាកូនណាអានឲ្យឮឲ្យច្បាស់ណាបាទ79 80តោះកូនអានជាមួយលោកគ្រូទាំងអស់គ្នាកូនណាបាទតោះអំណានពិធីបំពោះនេះក្នុងសម័យបុរាណខ្មែរយើងនិយមឲ្យកូនប្រុសបួសជាព្រះសង្ឃមុននឹងបួសគេត្រូវធ្វើពិធីមួយហៅថាពិធីបំពោះនេះអ្នកបួសត្រូវរៀនធម៌ឲ្យចេះដឹងជាមុនល្មមអាចសោតបាននៅថ្ងៃបំពោះនេះការបំពោះมันកំណត់ពេលវេលាទេតែចាំបាច់ត្រូវជៀសវាងពេលដែលព្រះសង្ឃចូលព្រះវស្សាមុននឹងចូលដល់ថ្ងៃប្រារព្ធពិធីអ្នកដែលត្រូវគេបំពោះកាន់ទៀនធូបទៅជម្រាបលាញាតិសន្តានក្នុងពិធីនេះគេត្រូវធ្វើបាយសី2ដើមចេកមួយដើមមាន19ថ្នាក់នៅលើកំពូលបាយសីនោះមានកន្ទោងស្លឹកចេកដាក់បាយ19ពំនូតបាយសីរុំព័ទ្ធដោយស្លឹកចេកទាំងធាងនិងរុំព័ទ្ធដោយសំពត់ហូលមួយជាន់ពីលើទៀតផងតួបាយសី19ថ្នាក់នោះតំណាងរូបអ្នកបួសអ្នកបួសត្រូវគិតថាគិតពិចារណាថាខ្លួនមនុស្សប្រៀបដូចដើមចេកគ្មានខ្លឹមទេមានសត្វតែទឹកនិងដីដែលអាចរលាយក្នុងថ្ងៃណាមួយមិនខានប៉ុន្តែការសាងកុសលគឺជាប្រការចាំបាច់មានន័យនិងមានខ្លឹមសារសម្រាប់ខ្លួនឯងផងនិងសង្គមផង
េធ្វើពិធីបំពុះនាគចាប់ពីពេលរសៀលលុះដល់ព្រឹកថ្ងៃបន្ទាប់គេត្រូវដង្ហែនាគចេញពីផ្ទះទៅកាន់វត្តនាគជិះសេះឬគោស្លៀកសំពត់ងូតពីក្នុងស្លៀកហូលពីក្រៅមិនពាក់អាវទេពៀនាគក្រមាពណ៌សពណ៌ឈៀងលើស្មាឆ្វេងក្បួនដង្ហែមានភ្លេងឆៃយ៉ាំនាំមុខនិងភ្លេងពិណពាទ្យពីក្រោយហែហោមដោយញាតិមិត្តក្បួនហែនាគនេះត្រូវហែប្រតិសិនព្រះវិហារ៣ជុំសិនទើបនាំគ្នាចូលទៅក្នុងព្រះវិហារពួកនាងអង្គុយជាជួរតាមលំដាប់អាយុដោយមានចៃវរនៅខាងមុខរៀងរៀងខ្លួននៅទីបញ្ចប់នាងថយទៅស្លៀកស្បង់ចៃវរតាមច្បាប់វិន័យបន្ទាប់មកនាងកាន់ទៀនធូបចូលទៅថ្វាយបង្គំព្រះឧបជាព្រះគ្រូឧបជាសូត្រព្រានប្រដៅវិន័យសង្ឃដល់នាងបាទឥឡូវចប់ហើយអញ្ចឹងលោកគ្រូចង់ឲ្យកូនអានជាក្រុមម្ដងតោះឥឡូវក្រុមទំពាំងវាយជូរក្រោកឡើងកូនអានអត្ថបទបន្តិចមើលកូនតោះបាទបានតោះឥឡូវក្រុមសៅម៉ៅអានបន្តពីក្រុមទំពាំងវាយជូរកូនតោះក្រោកឈរទាំងអស់គ្នាឲ្យអានបាទបានតោះចុងក្រោយគឺក្រុមទុរេនកូនអានអត្ថបទបន្តឲ្យដល់ចប់បាទអរគុណកូនអញ្ចឹងកូនអង្គុយចុះសម្រួលអេកយ៉ាបាត់ឡើងវិញណាអញ្ចឹងខ្លឹមសារមេរៀនរបស់យើងដល់កន្លែងនេះគឺចប់ហើយអស់ខ្លឹមសារហើយណាអញ្ចឹងលោកគ្រូសុំត្រួតពិនិត្យឡើងវិញតើការឆ្លើយប៉ាន់ស្មានរបស់កូនខ្លឹមសារពីដើមទីដែលគ្រូបានសួរកូននោះតើកូនណាឆ្លើយបានត្រូវខ្លះណាតើឡើយលោកគ្រូពិនិត្យមើលសិនបាទតាមការពិនិត្យរបស់លោកគ្រូលោកគ្រូបានឃើញថាមានគ្នាយើង2នាក់ណាបានឆ្លើយបានត្រឹមត្រូវគ្រាន់បើណាគឺសុភីនិងចន្ទាអញ្ចឹងសុភីនិងចន្ទាកូនក្រោកឈរឡើងហើយមិត្តយើងនិងលោកគ្រូទះដៃអស្ចារ្យឲ្យសុភីនិងចន្ទាមួយកូនតោះ1 2 3 1 2 3អស្ចារ្យបាទអរគុណកូនគួយចុះកូនណាបាទតោះឥឡូវបន្តមកទៀតលោកគ្រូចង់ឲ្យកូនបတ်សៀវភៅណាកូនណាលោកគ្រូសួរឡើងវិញខ្លះតើការរៀននេះកូនចេះចាំបានអ្វីខ្លះបាទតោះតើគេធ្វើពិធីបំពុះនាគហ្នឹងមុននឹងបួសអ្នកដែលត្រូវបួសគាត់ធ្វើអីកូនមើលកូនណាឆ្លើយបានមុនពេលបួសតើគេធ្វើអ្វីខ្លះបាទមើលកូនឆ្លើយមួយមើលកូនបាទអរគុណតើមើលអ្នកណាឆ្លើយតាមមិត្តយើងម្នាក់ទៀតបានបាទកូនឆ្លើយមួយតោះថាតាមមិត្តយើងបាទអរគុណកូនអង្គុយចុះកូនចាំមេរៀនបានល្អណាកូនណាតើឥឡូវមួយទៀតតើគេធ្វើដូចម្ដេចខ្លះនៅក្នុងពេលដែលដង្ហែនាគពីផ្ទះមកវត្តមើលកូនណាឆ្លើយបានឆ្លើយនឹងសំណួរលោកគ្រូណាកូនណាបាទតោះកុមារាកូនឆ្លើយបាទអរគុណមើលកូនថាតាមមិត្តយើងមួយទៀតមើលកូនកុមារីថាតាមមិត្តយើងមើលចម្លើយគាត់ត្រឹមត្រូវល្អណាស់កូនណាបាទអរគុណកូនអង្គុយចុះណាតោះឥឡូវលោកគ្រូសួរចុងក្រោយតើគេបួសដើម្បីអ្វីកូនគេបួសនេះដើម្បីអ្វីការធ្វើពិធីបំពួននេះកុមារីឆ្លើយបានទេកូនបាទតោះកូនឆ្លើយបាទអរគុណចម្លើយរបស់កូនត្រឹមត្រូវណាតើអ្នកណាឆ្លើយតាមកុមារីមួយថាតាមឡើងកូនឥឡូវខ្លឹមសារយើងបានបញ្ចប់ត្រឹមប៉ុនេះហើយកូនបានអានក៏អានហើយដែរប៉ុន្តែនៅមានកូនខ្លះបើកូនមិនចេះអានត្រង់ណាប្រាប់លោកគ្រូណាមើលកូនដែលខ្សោយខាងអំណាននោះកូនកូនអត់ចេះអានត្រង់ណាកូនតោះកុមារាកូនអានតិចមើលបាទកូនអានហើយលោកគ្រូចាំស្ដាប់កូនណាអូឈប់សិនកូនកន្លែងនេះយើងអានហៅថារៀនធម៌កូនណាកូនថាឡើងវិញរៀនធោះកូនអានដល់ច្បាស់ហើយមិញលោកគ្រូស្ដាប់ទៅដល់ច្បាស់បាទអរគុណចាកូនបន្តតិចទៀតទៅបាទបានណាកូនបានអរគុណមើលម្នាក់ទៀតកុមារាខាងនោះអានណាកូនណាអានបន្តពីមិត្តយើងបាញ់មិញបាទឈប់កូនឈប់ឈប់ណាពាក្យនេះយើងអានថាញាតសន្តានកូនថាឡើងវិញមើលញាតសន្តានបាទអរគុណតោះកូនបន្តមកបន្តទៀតបានទេកូនបាទ
អរគុណណាកូនណាព្យាយាមបន្តិចទៀតណាកូនណាថ្ងៃក្រោយកូនព្យាយាមអាននៅផ្ទះឲ្យបានច្រើនដើម្បីឲ្យការអានរបស់កូនបានប្រសើរជាងថ្ងៃនេះតោះឥឡូវបានកូនបិទសៀវភៅលោកគ្រូសួរខ្លឹមសារម្ដងណាកូនត្រៀមឲ្យនៅបិទសៀវភៅណាកូនណាលោកគ្រូចង់ដឹងមើលកូនរៀនមួយលោកគ្រូមិញចេះចាំបានអ្វីខ្លះតោះតើអ្នកបួសត្រូវធ្វើអ្វីខ្លះនៅមុនពេលបួសមើលកូនណាអាចឆ្លើយបានឆ្លើយនឹងលោកគ្រូមួយកូនតោះកុមារីឆ្លើយកូនបាទអរគុណកូនឆ្លើយបានល្អកូនឆ្លាតណាតោះមុននឹងពេលបួសគឺថាអ្នកបួសគឺត្រូវយ៉ាងម៉េចណាទៅជម្រាបលាឬជូនដំណឹងដល់សាច់ញាតិហើយនឹងរៀនធម៌មួយចំនួនឲ្យចេះដឹងខ្លះខ្លះជាមុនសិនណាកូនណាតោះឥឡូវមើលកុមារាថាតាមកុមារីមួយកូនតោះឆ្លើយនឹងសំណួរទីរបស់លោកគ្រូតាកុមារីមួយបាទអរគុណកូនគួយចោះណាហោះត្រៀមលោកគ្រូនឹងសួរបន្តទៀតណាកូនណាតើគេធ្វើដូចម្ដេចខ្លះនៅក្នុងការដង្ហែនាគពីផ្ទះទៅវត្តមើលកូនណាអាចឆ្លើយនឹងលោកគ្រូបានមើលកុមារាខាងក្រោយនោះតើកូនងើបឡើងឆ្លើយបាទឆ្លើយលើទីមកកូនបាទអរគុណកូនគួយចោះត្រឹមត្រូវកូនណាកូនឆ្លាតណាស់ព្រៃទៅដាក់ស្ដាប់លោកគ្រូឆ្លើយបានត្រឹមត្រូវអញ្ចឹងនៅក្នុងការដង្ហែនាគពីផ្ទះទៅវត្តគឺគេឲ្យនាគហ្នឹងជីកគោឬជីកសេះណាទៅតាមតំបន់ដែលគាត់មានទៅហើយគាត់ស្លៀកសំលៀកបំពាក់ណាសំពត់ហូលនេះកូនមើលរូបនេះណាអញ្ចឹងអត់ពាក់អាវទេដោយពៀនាក្រមាឬក៏កណាត់ប៉ាក់អញ្ចឹងក៏បានដែរកូនណាប៉ាក់អញ្ចឹងក៏បានដែរពណ៌សពេលនៅលើស្មាខាងឆ្វេងណាបាទហើយទៅមានភ្លេងឆៃយ៉ាំនៅពីខាងមុខនិងភ្លេងពិណពាទ្យពីខាងក្រោយអមដោយសាច់ញាតិរបស់គាត់បាទអរគុណកូនកូនពិតជាយកចិត្តទុកដាក់មែនណាតើឡើយចុងក្រោយលោកគ្រូសួរមួយទៀតមើលតើគេបួសដើម្បីអ្វីកូនគេបួសដើម្បីអ្វីកូនណាឆ្លើយបានមើលកុមារីខាងមុខឆ្លើយមកកូនគេបួសដើម្បីកូនបាទអរគុណកូនគួយចោះណាមើលកុមារាឆ្លើយតាមមាត់យើងមួយទៀតកូនបាទគួយចោះកូនអរគុណណាគឺគេបួសដើម្បីសងគុណឪពុកម្ដាយនិងដើម្បីថែរក្សាព្រះពុទ្ធសាសនារបស់យើងឲ្យនៅគង់វង្សណាបាទឥឡូវកូនរៀនជាមួយលោកគ្រូច្រើនណាស់មកហើយណាតែឥឡូវលោកគ្រូសុំបន្តមួយចំណុចទៀតណាកូនលោកគ្រូនឹងមានល្បែងឲ្យកូនលេងកំសាន្តនៅពេលបន្តិចទៀតណាកូនណាតោះថ្ងៃមុនលោកគ្រូដូចបានបង្រៀនកូនអំពីមេរៀនមួយកូននៅចាំបានឬអត់គឺពាក្យសោដូចកូននៅឃើញទេអញ្ចឹងថ្ងៃនេះលោកគ្រូមានពាក្យសោដូចមួយឲ្យកូនធ្វើណាតើកូនត្រៀមខ្លួនជាមួយលោកគ្រូណាកូនណាពាក្យសោដូចណាកូនត្រៀមក្រដាសព្រៀងទៅចូលកូនរកពាក្យសោដូចនិងពាក្យសង់លោកគ្រូកូនធ្វើអំពីសង់ណាកូនណាព្រោះថ្ងៃនេះយើងរៀនអំពីអីនេះបុស្សនេះបុស្សធ្វើជាព្រះសង្ឃតាលោកកូនសាកល្បងគិតបន្តិចតើពាក្យសោដូចនឹងពាក្យសង្ឃមានប៉ុន្មានមានន័យដូចម្ដេចសរសេរយ៉ាងដូចម្ដេចតើកូនគិតទាំងអស់គ្នារួចហើយចាំផ្ទៀងចម្លើយជាមួយនឹងលោកគ្រូបាទកូនគិតហើយនៅកូនគិតហើយនៅអញ្ចឹងលោកគ្រូគិតថាបាយកូនគិតឃើញរួចហើយណាអញ្ចឹងតើចម្លើយកូនខុសឬត្រូវចាំមើលលោកគ្រូនឹងបង្ហាញឥឡូវនេះតាលោកគ្រូបង្ហាញកូនណាចាំមើលកូនណាកូនណាធ្វើត្រូវខ្លះបាទកូនមើលឃើញទាំងអស់គ្នាទេកូនណាអានជាមួយលោកគ្រូទាំងអស់គ្នាកូនណាពាក្យសោដូចនិងពាក្យសង់បាទសង់ទី1សងោបន្តមានឋានៈពាក្យជាកិរិយាសព្ទមានន័យថាប្រជុំគ្រឿងតុបសម្ភារៈធ្វើឲ្យកើតជាលំនៅឧទាហរណ៍សង់ផ្ទះសង់រោងបុណ្យសង់រោងការសង់ស្ពានអីចឹងហ្នឹងកូនណាឃើញទេបាទមានកូនណាត្រូវអត់សង់លើកទី1នេះមានកូនណាត្រូវខ្លះហ៎កូនបាទ
មែនមានត្រូវខ្លះដែរណាបាទសងទី2សងជើងខោដាក់ពាក្យជានាមមានន័យថាពួកប្រជុំបនវងហើយតាមលទ្ធិពុទ្ធសាសនារបស់យើងគឺសំដៅទៅលើភិក្ខុតាំងពី4រូបឡើងទៅណាឧទាហរណ៍ជំនុំសង្ឃអាជ្ញាសង្ឃតើប៉ុន្មានអ្នកធ្វើត្រូវកូនមើលបាទអូបាទ2 3អ្នកដែរណាអស្ចារ្យអញ្ចឹងតែដៃ3អបអសាទរខ្លួនឯងមួយកូន1 2 3បាទអញ្ចឹងមកដល់កន្លែងនេះកូនបានដឹងខ្លឹមសារអស់ហើយណានៅសាលមួយទៀតលោកគ្រូចង់ដឹងណាមួយចំណុចទៀតកាលនៅដើមទីដំបងលោកគ្រូបាននិយាយថាការបួសនេះនេះមាន2គឺ1បួសជាសាមណេរឬជាណេននិងមួយទៀតយើងអាចបួសជាភិក្ខុកូនដឹងអត់តើការបួសទាំងពីរនេះខុសគ្នាយ៉ាងដូចម្ដេចមើលកូនសាកគិតបន្តិចមើលរួចហើយសាកល្បងឆ្លើយជាមួយលោកគ្រូណាបួសណេនយ៉ាងម៉េចបួសភិក្ខុយ៉ាងម៉េចកូនសាកគិតបន្តិចមើលបានតោះលោកគ្រូទឹកបេកូនគិតបន្តិចបាទអរគុណណាកូនគិតហើយណាប៉ុន្តែមិនដឹងថាត្រូវឬខុសទេណាគិតរួចហើយមិនដឹងត្រូវឬខុសទេអញ្ចឹងលោកគ្រូសុំផ្ដល់ចម្លើយឲ្យកូនហើយកូនគិតមើលដោយខ្លួនឯងមើលតើត្រូវបានប៉ុន្មានភាគរយការគិតរបស់កូនណាអញ្ចឹងវិធីបំពោះនេះយើងនេះវាបែងចែកជា2ណាកូនណាបំពោះនេះអាចថាបួសជាសាមណេរឬជានេនក៏បានបួសជាភិក្ខុក៏បានដែរការបួសជាណេនឬសាមណេរនេះគឺសំដៅទៅលើបុរសភេទដែលមានអាយុចាប់ពី7ឆ្នាំរហូតដល់ក្រោម20ណាក្រោម20ក៏អាចបួសជាណេនឬសាមណេរនឹងបានណាកូនណាតែបើគាត់ចង់បួសជាភិក្ខុទាល់តែគាត់មានអាយុចាប់ពី20ឆ្នាំឡើងទៅលើណា20ឆ្នាំឡើងទៅលើបានបួសបានណាកូនណាភិក្ខុហ្នឹងដោយឡែកគ្រឿងរណ្ដាប់ក្នុងការរៀបចំពិធីក៏ខុសគ្នាបន្តិចបន្តួចដែរដោយការបួសជាភិក្ខុត្រូវមានថែមគ្រឿងរណ្ដាប់ច្រើនជាងការបួសជាណេនបន្តិចណាកូនណាអត់យល់បានទេកូនបាទអរគុណកូនតោះលើបដោបរិយាកាសកូនត្រៀមទាំងអស់គ្នាលោកគ្រូមានលបែងសិក្សាមួយលោកគ្រូនឹងជូនរង្វាន់ឬក៏ពិន្ទុដល់កូនណាដែលពូកែណាហើយមិត្តយើងនឹងអបអរសាទរដល់កូនណាតោះឥឡូវលោកគ្រូសូមបង្ហាញកិច្ចការរបស់លោកគ្រូបាទកូនមើលឃើញទាំងអស់គ្នាទេបាទឥឡូវលោកគ្រូឲ្យកូនរៀបពាក្យខាងក្រោមឲ្យបានជាលបះត្រឹមត្រូវណាទី1ពាក្យដើមចេកអ្នកបួសត្រូវខ្លួនមនុស្សប្រៀបដូចគិតថាអញ្ចឹង6ពាក្យនេះកូនរៀបឲ្យចេញជាលបះណាកូនណាតា2គេត្រូវទៅកាន់ទីវត្តនេះដងហែកូនយល់ទេតោះឡើយចាប់ដើមធ្វើបាទតោះហើយលោកគ្រូយក3អ្នកកូនណាមកណាហើយអូអូបាន3គ្រប់ចំនួនហើយអញ្ចឹងកូនខាងក្រោយផ្អាកសិនណាកូនណាអញ្ចឹងឥឡូវចម្លើយរបស់កូនទាំង3នេះត្រូវឬមិនត្រូវកូនទៀងផ្ទាត់ចម្លើយជាមួយលោកគ្រូទាំងអស់គ្នាកូនណាតើលោកគ្រូសូមបង្ហាញជូននៅចម្លើយបាទកូនមើលចម្លើយឃើញទាំងអស់គ្នាទេកូនចម្លើយលបាស់ទី1គឺយើងត្រៀបទៅជាលបាស់មួយថាអ្នកបួសត្រូវគិតថាខ្លួនមនុស្សប្រៀបដូចដើមចេកកូនទៀងរបស់កូនមើលត្រូវទេកូនបាទលោកគ្រូមើលអូឃើញថាទាំង3អ្នកត្រូវទាំង3ល្អណាកូនណាហើយទី2គេត្រូវដង្ហែនាគទៅកាន់ទីវត្តត្រឹមត្រូវទេកូនអូកុមារនោះរៀងឆ្កោងបន្តិចកូនណាឃើញត្រូវ2អ្នកក្នុង3ហ្នឹងឃើញត្រូវ2កូនណាកុមារានឹងរៀងខ្វះពាក្យបន្តិចកូនណាបាទអញ្ចឹងពិតជាក្រន់បើអញ្ចឹងទាំងអស់គ្នាផ្ទះដៃអស្ចារ្យឲ្យមិត្តយើងទាំង3អ្នកមួយកូន
បាទអរគុណកូនគួយចោះណាអញ្ចឹងការបង្ហាញជូនរបស់លោកគ្រូនៅថ្ងៃនេះចាប់តែប៉ុណ្្នេះកូនណាបាទប៉ុន្តែលោកគ្រូនៅសល់កិច្ចការឲ្យកូនធ្វើនៅផ្ទះកុំភ្លេចកូនណាកូនមើលកិច្ចការរបស់យើងណាគឺនៅក្នុងសៀវភៅពុំទំព័រ80ណាទំព័រ80របស់យើងលំហាត់កគឺចូលរកពាក្យសូដូចនិងពាក្យទាំងនេះពាក្យជួពាក្យសងនិងពាក្យទេកូនមើលឃើញនេះទំព័រ80នេះណាតែពាក្យសងយើងបានលើកយកមករៀនរួចហើយណាកូនណាអញ្ចឹងនៅសល់2ពាក្យទៀតគឺពាក្យជួនិងពាក្យទេអញ្ចឹង2ពាក្យនេះលោកគ្រូទុកឲ្យកូនធ្វើជាកិច្ចការផ្ទះអញ្ចឹងទាំងអស់គ្នាយកចិត្តទុកដាក់ធ្វើកិច្ចការផ្ទះនេះដាក់ឲ្យលោកគ្រូកែនៅម៉ោងក្រោយណាកូនណាធ្វើទាំងអស់គ្នាកូនណាខុសក៏ដោយត្រូវក៏ដោយព្យាយាមធ្វើទោះតែព្យាយាមទៅចេះបាទអរគុណកូនតែមុននឹងបញ្ចប់លោកគ្រូសូមជូនពរកូនទាំងអស់គ្នាសូមឲ្យបានសេចក្តីសុខសប្បាយណាកូនណាហើយកុំភ្លេចរឿងអនាម័យរបស់យើងណាកូនមិនមានការអីទេកុំទៅខាងក្រៅផ្ទះផ្ដាសនៅផ្ទះខំរៀនសូត្រណាហើយអនាម័យខ្លួនប្រាណជាប្រចាំពិសេសគឺការលាងសម្អាតដៃរបស់កូននិងអាល់កុលជែលឬក៏សាប៊ូឲ្យបានញឹកញាប់ពិសេសលោកស្រីជាមាតាបិតារបស់សិស្សានុសិស្សទាំងអស់គ្នានឹងបើមានពេលទំនេរសូមជួយជំរុញដាស់តឿនណែនាំដល់កូនរបស់លោកស្រីណាបុត្រធីតារបស់លោកស្រីទាំងអស់គ្នាឲ្យគាត់ខិតខំរៀនសូត្រដើម្បីឲ្យការសិក្សារបស់គាត់ទទួលបានលទ្ធផលល្អទាំងអស់គ្នាបាទការបង្រៀនភាសាខ្មែរថ្នាក់ទី6មេរៀនទី6ទំនៀមទម្លាប់ប្រពៃណីខ្មែរអំណានពិធីបំពុះនាគរបស់ខ្ញុំនៅថ្ងៃនេះសូមបញ្ចប់តែប៉ុនេះសូមអរគុណសូមជម្រាបលា